ងប្អូនពុទ្ធអ៊ីស្លាមទាំងអស់ជាទីគោរពប្រាប់អានថ្ងៃនេះយើងជួបគ្នាជាមួយនឹងការសិក្សាគីតាបឬក៏សៀវភៅអាល់ហ្វិកហ៊ុលមូយ៉ាសាយើងជួបគ្នាជាមួយនឹងយើងដល់វគ្គគីតាបុសាកាតមាសអាឡាទី6យើងនិយាយតកតោនឹងហិកម័តឬក៏ហេតផលដែលអល់ឡោះបានដាក់កតបកិច្ចហ្សាកាតយើងចង់ដឹងថាតើអល់ឡោះដាក់កតបកិច្ចហ្សាកាតនេះក្នុងគោលបំណងអ្វីឬក៏ដោយហេតផលអ្វីដែរឬក៏ចេះតែដាក់កតបកិច្ចដោយមិនមានហេតផលឬក៏អត់ប្រយោជន៍ដូចដែលយើងបានដឹងហើយថាច្បាប់អ៊ីស្លាមទាំងអស់ដែលអល់ឡោះស៊ុបហានាហ៊ូវ៉តាអាឡាបានដាក់ជាកតបកិច្ចមកទាំងអស់សុទ្ធតែមានហេតផលមិនមានច្បាប់ណាមួយដែលដាក់មកដោយឥតប្រយោជន៍នោះទេឬក៏ដោយគ្រាន់តែជាការលេងសើចនោះទេឬក៏ជាការដាក់ជាបន្ទុកធ្វើបាបដល់យើងទាំងអស់គ្នានោះទេរាល់កិច្ចការទាំងអស់ដែលអល់ឡោះជាម្ចាស់បានដាក់បទបញ្ជាប្រើបានដាក់ជាច្បាប់មកទាំងច្បាប់ឲ្យយើងធ្វើឬក៏ច្បាប់ឲ្យយើងជប់ធ្វើគឺសុទ្ធតែមានហេតុសត្វតែមានផលសត្វតែមានហិកម័តដែលនៅក្នុងភាសាអារ៉ាប់យើងហៅថាហិកម័តទាំងអស់ទាំងតទៅនឹងកណៈកតាបកិច្ចសកម្មនេះយើងពិនិត្យឃើញថាមានហិកម័តជាច្រើនឬក៏មានហេតុផលជាច្រើនដែលនៅក្នុងនោះមានដូចជាទី1បតិហិរុលម៉ាលវតនមីយាទូហូគឺការសម្អាតទ្រព្យសម្បត្តិរបស់យើងឲ្យបរិសុទ្ធល្អការសម្អាតទ្រព្យសម្បត្តិរបស់យើងឲ្យបរិសុទ្ធល្អហើយនឹងដើម្បីអភិវឌ្ឍដើម្បីឲ្យទ្រព្យសម្បត្តិរបស់យើងកាន់តែកើនឡើងកាន់តែកើនឡើងហើយនឹងមានបរិក័តហើយនឹងមានបរិក័តហើយនឹងមានបរិក័តនៅពេលដែលយើងបរិច្ចាគហ្សាកាតបានន័យថាយើងនឹងទទួលបានបរិក័តអំពីអល់ឡោះស៊ុបហានាហ៊ូវ៉តាអាឡាហើយអល់ឡោះស៊ុបហានាហ៊ូវ៉តាអាឡានឹងប្រទានជំនួសមកវិញនៅរីស្គីជាច្រើនហើយទ្រព្យសម្បត្តិរបស់យើងក៏ស្អាតអំពីប្រការដែលអាក្រក់ទាំងឡាយផងដែរចំណុចទី2តតិរុលមូសាគីមីនឈុហ៍វ៉ាល់បុខលវ៉អរជាសិទ្ធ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 ្
គឺយើងលួងលោមនៅទៅដល់អ្នកដែលអ្នកដែលខ្វះខាតអ្នកដែលទីតល់ក្របានន័យថានៅពេលដែលយើងបរិច្ចាគ zakat បានន័យថាយើងជួយចែករំលែកនៅទុកលំបាករបស់អ្នកដែលទីតល់ក្រមួយចំណែកមួយចំណែកតូចផងដែរបានន័យថានេះគឺជាការលួងចិត្តដល់អ្នកដែលទីតល់ក្របានន័យថាបើទោះជាគាត់ទីតល់ក្រយ៉ាងណាក៏នៅមានបងប្អូនរបស់គាត់នៅមានជនរួមអ៊ីម៉ានរបស់គាត់នៅតែជួយគាត់នៅតែនៅជាមួយគាត់ជ្រោមជ្រែងគាត់លើកទឹកចិត្តគាត់មិនឲ្យគាត់អស់សង្ឃឹមនោះទេចំណុចទី4កតាគីគុតតកាហ្វុលវតតាវុនវលមហាប់បៃណអហ្វរឌីលមុជតាម៉ាបានន័យថាគឺយើងសម្រេចបាននៅការសហការគ្នាការជួយគ្នាទៅវិញទៅមកការបំពេញនៅកង្វះខាតគ្នាធម្មតាយើងជាអ្នកដែលចេញ zakat ប្រសិនបើយើងជាអ្នកដែលចេញ zakat គឺយើងយកទ្រព្យសម្បត្តិយើងមួយចំណែកតូចជួយដល់អ្នកដែលទីតក្របានន័យថាយើងជួយសហការគ្នាជាមួយអ្នកដែលទីតក្រតាមរយៈទ្រព្យសម្បត្តិរបស់យើងហើយអ្នកដែលទីតក្រនៅពេលដែលគាត់ទទួលទ្រព្យសម្បត្តិ zakat របស់យើងគឺគាត់នឹងតបស្នងដល់យើងវិញអាចតាមរយៈការសំទូអឺអាចតាមរយៈការជួយជាកម្លាំងនិងការពារដល់យើងទាំងអស់គ្នាអញ្ចឹងនៅពេលដែលយើងអនុវត្តនៅច្បាប់ zakat បានន័យថាអ្នកដែលទីតល់ក្រអ្នកដែលខ្វះខាតមានការសហការគ្នាល្អស្រឡាញ់គ្នាចំពោះអ្នកជាមួយនឹងអ្នកដែលមានទ្រព្យសម្បត្តិច្រើនអ្នកដែលមានអ្នកដែលបានបរិច្ចាគ zakat ដល់គាត់នៅពេលនោះយើងឃើញថាសហគមន៍របស់យើងឬក៏សង្គមជាតិរបស់យើងនឹងមានការស្រឡាញ់គ្នាមានការសាមគ្គីភាពគ្នាល្អដោយសារតែការបរិច្ចាគ zakat នេះហើយអ្នកដែលខ្វះខាតអ្នកដែលគាត់ទីតល់ក្រអ្នកដែលគាត់មានតម្រូវការចាំបាច់នៅក្នុងជីវភាពរបស់គាត់នៅពេលនោះគាត់មិនមានចិត្តស្អប់ខ្ពើមគាត់មានមិនចិត្តមិនមានចិត្តច្រណែនឈ្នេះនេះដល់អ្នកដែលមានទ្រព្យសម្បត្តិច្រើនជាងគាត់នោះទេពីព្រោះគាត់ដឹងថាអ្នកដែលមានទ្រព្យសម្បត្តិច្រើនតែងតែចែករំលែកនៅទ្រព្យសម្បត្តិមួយចំនួនជួយដល់គាត់ដែលជាអ្នកក្រីក្រដែលជាអ្នកខ្វះខាតនៅក្នុងជីវភាពប្រចាំថ្ងៃរបស់គាត់ចំណុចទី5ក៏ إن في أدائها شكرا لله تعالى على ما أسبغ على المسلم من نعمة المال បានន័យថាយើងនៅពេលដែលយើងបរិច្ចាគ zakat បានន័យថាយើងកំពុងតែបំពេញតួនាទីល្អក្នុងនាមជាអ្នកក្នុងនាមជាខ្ញុំបម្រើរបស់ Allah ជាម្ចាស់នោះគឺការ syukur ការថ្លែងអំណរគុណចំពោះ Allah ជាម្ចាស់ដែលទ្រង់បានប្រទានលាភសក្ការៈដែលទ្រង់បានប្រទានរីស្គីជាច្រើនដល់យើងអញ្ចឹងនៅពេលដែលយើងបរិច្ចាគ zakat បន្តិចបន្តួចដល់អ្នកដែលទីតល់ក្របានន័យថាយើងគឺជាការថ្លែងអំណរគុណទៅចំពោះ Allah Subhanahu Wa Ta'ala ហើយគឺជាការបំពេញកាតព្វកិច្ចក្នុងនាមជាខ្ញុំបម្រើរបស់ Allah Subhanahu Wa Ta'ala ដែលជាការប្រតិបត្តិតាមបទបញ្ជារបស់ Allah ជាម្ចាស់ចំណុចទី6 Anha tadullu ala sidqi imanil muzakki បានន័យថានៅពេលដែលយើងក្នុងនាមជាខ្ញុំបម្រើរបស់ Allah យើងបរិច្ចាគ zakat តាមបទបញ្ជារបស់ Allah បានន័យថាយើងកំពុងតែបញ្ជាក់យើងកំពុងតែបង្ហាញថាយើងគឺជាអ្នកដែលមានអ៊ីម៉ានពិតប្រាកដដូចជាអ្នកដែលមានអ៊ីម៉ានពិតប្រាកដពីព្រោះជាទូទៅយើងម្នាក់ម្នាក់តែងតែស្រឡាញ់
ទ្រព្យសម្បត្តិតែងតែស្ដាយនៅពេលដែលយើងយកទៅឲ្យនរណាម្នាក់ក៏ប៉ុន្តែនៅពេលដែលយើងលះបង់ដើម្បីអល់ឡោះសុផានាហូវតាឡាបានន័យថាបញ្ជាក់ថាអ៊ីម៉ានរបស់យើងដែលយើងប្រកាសថាយើងជាអ្នកដែលមានអ៊ីម៉ានគឺជាអ៊ីម៉ានដែលពិតប្រាកដគឺជាអ៊ីម៉ានដែលស្មោះគឺជាអ៊ីម៉ានដែលស្មោះចំណុចទី7គឺអានាសបបុនលីរដរ៉ាប់បានន័យថាវាគឺជាមូលហេតុនឹងទទួលបានការពេញចិត្តការស្រឡាញ់របស់អល់ឡោះសុផានាហូវតាឡាមកចំពោះយើងជាអ្នកដែលបរិច្ចាគដែលជាអ្នកដែលបរិច្ចាគហ្សាកាត់អញ្ចឹងនៅពេលដែលយើងបរិច្ចាគហ្សាកាត់បានន័យថាយើងនឹងទទួលបានការពេញចិត្តទទួលបានការស្រឡាញ់អំពីអល់ឡោះសុផានាហូវតាឡាអញ្ចឹងនៅពេលដែលយើងនៅពេលដែលអល់ឡោះស្រឡាញ់អល់ឡោះនឹងប្រទានរីស្គីកាន់តែច្រើនដល់យើងអល់ឡោះនឹងប្រទានបរិកាត់កាន់តែច្រើនដល់យើងហើយនឹងអល់ឡោះនឹងលើកលែងនៅទោសកំហុសដែលយើងបានប្រព្រឹត្តកន្លងមកហើយនឹងអល់ឡោះសុបានូវតាឡានឹងបន្ថែមប៉ះឡាដល់យើងជាច្រើនទៀតផងដែរអញ្ចឹង7ចំណុចនេះគ្រាន់តែជាចំណុចខ្លះខ្លះតកតោនឹងហេតុផលដែលអល់ឡោះជាម្ចាស់បានដាក់កាតព្វកិច្ចមកលើយើងដើម្បីឲ្យយើងបរិច្ចាគហ្សាកាត់នៅទ្រព្យសម្បត្តិតិចតួចរបស់យើងជួយដល់អ្នកដែលទីតក្រអ្នកដែលខ្វះខាតដែលនៅក្នុងភូមិស្រុករបស់យើងហើយតាមពិតនៅពីក្រោយរឿងនេះក៏មានអាចកំបាំងជាច្រើនទៀតដែលយើងមិនបានដឹងឬក៏យើងមិនអាចលើកយកមកបង្ហាញដល់បងប្អូនពលរដ្ឋអ៊ីស្លាមទាំងអស់បានលើសពីនេះទៅទៀតទេជាងថ្ងៃនេះយើងសូមទូអំពីអល់ឡោះសុបហានាហូវតាឡាសូមពីអល់ឡោះសុបហានាហូវតាឡាប្រទានរីស្គីដល់យើងឲ្យបានច្រើនច្រើនសូមពីអល់ឡោះសុបហានាហូវតាឡាសូមឲ្យចិត្តរបស់យើងទូលាយចិត្តរបស់យើងមូលាចិត្តរបស់យើងនេះមានសទ្ធាជ្រះថ្លាដើម្បីបរិច្ចាគនៅទ្រព្យសម្បត្តិដែលអល់ឡោះបានប្រទានដល់យើងបន្តិចបន្តួចដើម្បីជួយដល់អ្នកដែលខ្វះខាតជាអ្នកដែលទីតក្រហើយសូមពីអល់ឡោះសុបហានាហូវតាឡាទទួលយកអាម៉ាល់អ៊ីបាដាតរបស់យើងសូមពីអល់ឡោះសុបហានាហូវតាឡាអាហ្វអំពុនទូសាដល់យើងហើយនឹងសូមឲ្យយើងបានចូលឋានសួគ៌របស់អល់ឡោះសុបហានាហូវតាឡានៅថ្ងៃគីយ៉ាម៉ាត់ទាំងអស់គ្នាអាមីនយ៉ារ៉ាប់អាលអាលាមីនហាដាវ៉ាសលឡោះអាឡានាប៊ីយីណាមូហាំម៉ាត់វ៉ាអាឡាអាលីហ៊ីវ៉ាសហ្បីអិចម៉ាអ៊ីន